អ្នកលក់ផលិតផលតាមអនឡាញម្នាក់ឈ្មោះត្រីសុផានិតអាយុ 38ឆ្នាំត្រូវបានកម្លាំងនគរបាលនាយកដ្ឋានព្រំប្រទានក្រសួងហាផ្ទៃចាប់ខ្លួនព្រឹកថ្ងៃទី13ខែវិច្ឆិកាឆ្នាំ2020នេះស្ថិតនៅតាមបណ្ដោយផ្លូវ182ក្នុងសង្កាត់ទឹកល្អ២ខណ្ឌទួលគោករាជធានីភ្នំពេញការចាប់ខ្លួននេះបានធ្វើឡើងតាមដីកាបង្គាប់ឲ្យចាប់ខ្លួនរបស់លោកហុំមេងសែអនុប្រធាននឹងជាចៅក្រមស៊ើបសួរស្លាដំបងរាជធានីភ្នំពេញ តាមដែលការបង្គាប់ឲ្យចាប់ខ្លួនដែលបណ្ដាញព័ត៌មានTNM TV Online ទទួលបាននៅពេលកំពុងនគរបាលបានបង្ហោះថាឈ្មោះត្រីសុផានិតត្រូវបានចោទប្រកាន់ពីបទបរាហាកេជាសាធារណៈញុះញង់ឲ្យមានការរើសអើងនិងអំពើនៃការប្រកួតប្រជែងមិនស្មោះត្រង់ប្រព្រឹត្តនៅរាជធានីភ្នំពេញកាលពីឆ្នាំ2018រហូតដល់ឆ្នាំ2020តាមដែលការដដែលបានបន្តទៀតថាជនត្រូវចោទ រូបនេះត្រូវបានតុលាការបង្គាប់ឲ្យទៅបំភ្លឺកាលពីថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2020ប៉ុន្តែជនត្រីចោតយកលេសថាមិនអាចចូលបង្ហាញខ្លួនបានដោយសារមានបញ្ហាសុខភាពប្រសាយធំប៉ុន្តែធៀបពិតជនត្រីចោតរូបនេះបានបង្ហោះលក់ផលិតផលតាម Facebook ជាបន្តបន្ទាប់ក្រោយការចាប់ខ្លួនជនត្រីចោតត្រីសុផានិតត្រូវបានកម្លាំងនគរបាលបញ្ជូនបន្តទៅកាន់នាយកដ្ឋានព្រំប្រទានដើម្បីចាត់ការបន្តទៀតខ្ញុំបាទកែវរដ្ឋា២ទូរទស្សន៍អនឡាញ TNM SUBCRIBE Cambodia ជាផលិតផល OI